ឈ្មោះមាសលិចអាយុ18ឆ្នាំភេទស្រី សភៅតាណាខ្ញុំតើ ឪពុកឈ្មោះមាសលុកភេទប្រុសម្ដាយឈ្មោះតិតិភេទប្រុសអើជួយមើលអញមក ច្រឡំអី ម៉ែក៏ប្រុសឪក៏ប្រុសឪក៏ប្រុសម៉ែក៏ប្រុសអញ ប្រុសដូចគ្នា អើ អញ្ចឹងបានន័យថាម៉ាក់ប៉ាឥឡូវឯងប្រុសដូចគ្នាអញ្ចឹងខ្ទើយមកខ្ទើយ បានហើយបញ្ចប់ធ្វើហ្នឹងហើយយ៉ាខ្ញុំវាយហ៎ ចូលពួកគាត់សិតតែប្រុសដូចគ្នាអញ្ចឹងហើយគាត់ធ្វើមិនទៅបានមានណៃ មែនហើយគាត់ជាមនុស្សប្រុសដូចគ្នាទាំងពីរនាក់តែម្នាក់ដែលជាម៉ាក់ខ្ញុំហ្នឹងគាត់ស្លាប់បាត់ហើយ រួចចុះម៉ាក់ណៃស្លាប់ដោយសារស្អី គឺគាត់មានជំងឺមហារីកឫសដូងហើយប៉ាខ្ញុំប្រាប់ថាគាត់យកមេជីវិតរបស់ពួកគាត់យកទៅបង្កាត់ខ្ញុំនៅពេលនៅបរទេសហ៎ វ៉ាវបច្ចេកវិទ្យាឥឡូវពិតជាទំនើបមែនវើយ ណែឯងមកឆ្លោះកញ្ចក់អីឡើងហ្នឹងហ៎អូឯងក្រទៅថ្នាក់អត់មានលុយទិញកញ្ចក់ឆ្លោះឯងមកឆ្លោះតាមឡានគេអញ្ចឹងហ៎ឯងក្រ ណែពីត្រូឈប់ថាចន្ទ្រាមើល ខ្ញុំមិនខ្វល់ទេសំខាន់យើងត្រឡប់អានឯងជាមួយអាអ្នកក្រលហាមហ្នឹងហ៎វាមិនមែនក្រមួយក្រពីរវាក្រ3អីហ្នឹងអត់ត្រាទៅទេ អីស្អីគេអីគេដឹង អូយអាឡិចដាក់ដៃជួយខ្ញុំសុំទិញខ្ញុំសុំខ្ញុំសុំអូយខ្ញុំខំហើយខ្ញុំខំហើយខ្ញុំជប់ថៃចឹងហើយ អូយអូយអូយ អូយធ្លាក់ងប់ជួយម៉ៃលើ អូយខ្ញុំប្រាប់ថាកុំឲ្យលេងអាលិចឃើញអត់ អាឡិចជប់សិន អពីត្រូមានអីមែន ខ្ញុំចង់សួរមួយបានអត់ សួយគេ លិចឯងមានសង្សារនៅ មានអី មានសង្សារអូកាពិតអាមួយឈ្មោះចន្ទរារៀបបន្ទប់ជាប់យើងហ៎មេ អូ អាលិចឥឡូវឯងទៅស្រឡាញ់អាមួយហ្នឹងធ្វើស្អីអាហ្នឹងក្រក៏ក្រណែមេខ្ញុំលុយក៏មានសង្ហាក៏សង្ហាដែរ សក់សក់សក់ក៏លាស់ទៅហ្នឹងនៅសារលុយច្រើនពេកក៏លាស់ទៅទេមិនដូចអានោះសក់ទេបាញ់សក់នោះរឹងណាមើលសក់វាដឹងសក់បងខុសដាច់ ណែនិយាយចាប់នៅបើចាប់អីខ្ញុំទៅហើយ មាសលិចអាយុ18ឆ្នាំ សភៅតាណាខ្ញុំតើមិនណានឹងវិញ ដោយសារខ្ញុំឃើញនៅលើតុហ្នឹងបានខ្ញុំយកឲ្យលិចឯងវិញហ្នឹងឈ្មោះមាសលិចអាយុ18ឆ្នាំភេទស្រីឪពុកឈ្មោះមាសលុកភេទប្រុសម្ដាយឈ្មោះតិតិភេទប្រុសអើជួយមើលអញមក ច្រឡំអី ម៉ែក៏ប្រុសឪក៏ប្រុសឪក៏ប្រុសម៉ែក៏ប្រុសអញ ប្រុសដូចគ្នា អើ អញ្ចឹងបានន័យថាម៉ាក់ប៉ាឥឡូវឯងប្រុសដូចគ្នាអញ្ចឹងខ្ទើយមកខ្ទើយ ណែបើស្អីឯងបងប៊ូលុយគេមែន ណែពួកឯងចង់ធ្វើស្អីអូនលិចហ៎ឯងចង់ធ្វើអីអាយ៉ា បែបលីឯង ប្រយ័ត្នអញវាយបែកមុខអញប្រាប់ឯងណែណែប្រយ័ត្នអញវាយណែណែកុំមកចិត្តអញអាមួយនោះវាវាយបង អេបានហើយបញ្ចប់ធ្វើហ្នឹងហើយយ៉ាខ្ញុំវាយហ៎ អាលិចតែអនឯងស្រាលណាស់ណែថាចង់វាយវាយហ៎ចា ណែណែណែអាមួយអាបញ្ញាប់តាណាបញ្ញាប់តាណាកាន់កាន់កតាបងទីកាន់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  លឿនមកកុំខំពេក សុកឯង មែវអេ អូយ មកខ្ញុំឈឺអត់នេះយើងមកជួយខ្ញុំឬក៏មកឲ្យខ្ញុំជួយ គឺខ្ញុំមកជួយសង្សារខ្ញុំហ្នឹងហើយគេស៊ូតកាត់អាខ្ញុំប្រាប់មិញខ្ញុំបធូរដែរពួកវាទេបើសិនជាខ្ញុំវាយខ្ញុំវាយងាប់ទាំងអស់ខ្ញុំគិតនឹកឃើញថាវានៅក្នុងសាលាទេពួកអាក្មេងអាអញបធូរដែរប៉ុណ្្នឹងចូលពួកអាចូលណែចំណេះដឹង1%ចំណែកបេះដូងនៃភាពក្លាហានរបស់ខ្ញុំ99% ចង់ឲ្យសើចគេបើថាមកឲ្យខ្ញុំជួយក៏ថាទៅកុំមកអួតការពិតចំណេះដឹង1%ខ្លាច99%សោះ ចុះរឿងដែលពួកអានឹងសួរហ្នឹងវាជាការពិតអត់ រឿងអីគេ គឺរឿងប៉ាម៉ាក់អនឯងដែលជាប្រុសដូចគ្នានោះអី ចុះ ចុះបើរឿងនេះជាការប៉ັດរើអើងខ្ញុំអត់ មានរឿងអីត្រូវរើសអើងបើសិតតែមនុស្សដូចគ្នានឹង ល្អអីចឹង លិចចុះបើពួកគាត់សិតតែប្រុសដូចគ្នាអញ្ចឹងហើយគាត់ធ្វើមិនទៅបានមានណៃ មែនហើយគាត់ជាមនុស្សប្រុសដូចគ្នាទាំងពីរនាក់តែម្នាក់ដែលជាម៉ាក់ខ្ញុំហ្នឹងគាត់ស្លាប់បាត់ហើយ រួចចុះម៉ាក់ណៃស្លាប់ដោយសារស្អី គឺគាត់មានជំងឺមហារីកឫសដូងហើយប៉ាខ្ញុំប្រាប់ថាគាត់យកមេជីវិតរបស់ពួកគាត់យកទៅបង្កាត់ខ្ញុំនៅពេលនៅបរទេសហ៎ វ៉ាវបច្ចេកវិទ្យាឥឡូវពិតជាទំនើបមែនវើយណែដែលមានជំងឺឈឺអីផ្ដេសផ្ដាស់ដែរសុខភាពមិនដែរ មិនដឹងជាពេទ្យបង្កើតខ្ញុំមកហ្នឹងគាត់ចាក់ថ្នាំស្អីខ្លះទេកើតមកមិនដែលឈឺសំបីតែម្ដងហើយខ្ញុំអត់ចេះតាក់ស្លូតអត់ចេះភ័យខ្លាចសោះទោះបីឈរនៅកន្លែងខ្ពស់ក៏អត់មានអារម្មណ៍ថាស្រាវដែរហើយម្យ៉ាងទៀតកម្លាំងខ្ញុំក៏អត់ដឹងមកពីណាថយតែមិនតិចសោះទៅចេញមកដូចគ្រាប់បេអញ្ចឹង វ៉ាវ Oh my god អញ្ចឹងបានអនឯងវាយអារីខូតែម្ដាយសុខធ្លាក់ក្អួតចង់មកកធុនហូអស្ចារ្យមែនតើអូ happy ខ្លាំងណាស់មានសង្សារបែបហ្នឹងហ่ะ ប៉ុន្តែខ្ញុំចាញ់ក្លិនរបស់ម្យ៉ាង ណែចាញ់ក្លិនស្អីគេចង់ឌីមដាមមែន អត់ទេក្លិនក្រូចឆ្មាឲ្យតែខ្ញុំញ៉ាំរបស់ជូរជូរដឹងតែមានអារម្មណ៍ថាវិលមុខតុនណៃតុនជើងដូចជាប្រតិកម្មមិនទេ បាទអញឆ្ងល់អាសម័យឥឡូវសបោមឯអាអាស្រឡាញ់ភេទដូចគ្នាហ្នឹងអាវាធ្វើមកស្រឡាញ់គ្នាមិនអីទេតែវាបង្កើតកូនបានទៀតណាអញសឹងតែមិនជឿថាអាលិចហ្នឹងគឺជាកូនដែលបង្កើតដោយមនុស្សប្រុសហើយនឹងមនុស្សប្រុសដូចគ្នាសោះ បង2023អីគេចង់បង្កើតអ្វីក៏បានដែរសម័យជឿនលឿននេះហ្នឹងវាគ្មានអីចម្លែកទេរឿងប៉ុណ្្នឹងហ្នឹង ណែថាអត់ចម្លែកមិនអាលិចហ្នឹងមិនកើតមកដោយសារធម្មជាតិទេណាបើខ្ញុំមើលតាមអ៊ីនធឺណិតណាគេយកមេជីវិតដែលមានភេទដូចគ្នាយកទៅបង្កាត់នៅក្នុងទូកញ្ចក់ទៀតហ៎ហើយប្រកាសជាមានការចាក់ថ្នាំគីមីចូលទៀតហ៎របស់កែច្នៃវាស្អាតហើយប៉ុន្តែវាអត់ល្អដូចរបស់ធម្មជាតិទេហើយតើឥឡូវមិនបាច់ខ្វល់ទេសម័យឥឡូវណារបស់គីមីច្រើនណាស់ជាពិសេសស្រីៗកែសម្ផស្សណាចូលចិត្តដាក់គ្រឿងជ័រហើយនឹងគីមីតែបើតាមមើលទៅអាលិចណាមិនមែនតែគីមីតែខាងក្រៅទេគីមីមកតួខ្លួនហ្មង ចេញចឹងបានន័យថាអាណឯងក៏មានជ័រដែរមែន ណែឈួតនេះអី ណាប្រហែលក្បាលហើយឯងមកផ្ដុំនិយាយអីនៅខាងក្វេហ្នឹង អូជំរាបសួរលោកគ្រូ ហើយម៉ោងចេញទៅផ្ទះហើយមិនឆាប់ទៅផ្ទះទៅអាឈីងកូនឯងក៏អញ្ចឹងដែរចូលចិត្តណាស់ដើរទៅជាមួយអាប្រុសប្រុសហ្នឹងពួកអាប្រុសប្រុសហ្នឹងគ្មានអាណាស្មោះមួយកូនឯងទេ ហើយបងឯងក៏ប្រុសបងឯងស្មោះអត់ចោះ អើវាអត់ស្មោះដូចតែគ្នាហ្នឹងបើពុកស្មោះវិញណាស្មានម៉ែឯងខឹងចិត្តពុកទៅទិញស្នាំសម្រាប់ខ្លួនឯងម៉ែឯងណាពុះឲ្យពុកពេកសំបីតែពុកតាណាបាត់មុខពុកមិនបានទេអញ្ចឹងបានកើតរឿងប្រច័នហ្នឹងតោះកុំនិយាយច្រើនពេកឆាប់ទៅផ្ទះហ៎ អឺឡិចមកវិញហ៎ ចាប៉ា ទៅចូលមកមានឃើញក្បាលប៉ានឹងអង្គុយនឹងតិចហ្មងហ៎ម្នាក់មើលនេះគឺជាមិត្តប្រុសថ្មីរបស់ប៉ាហើយក៏ត្រូវជាម៉ាក់ថ្មីរបស់កូនឯងដែរ អីគេម៉ាក់ថ្មីទៀតអា អឺលោកសួរគាត់ អូម៉ាក់ថ្មីម៉ាក់កណោសួរម៉ាក់ បងខ្ញុំមើលទៅគុំហ្មងមិនកាច់ដល់ប្រយ័ត្នគេរករឿងខ្ញុំហ៎បង មានអីទេនៅលើបងទេ បងចាំផ្លែបងចាំតិចទៀតខ្ញុំធ្លុចធ្លុចវាស្មើហ្នឹងចាំតិចទៀតទៅឥឡូវខ្ញុំទៅទឹកទឹកផ្លែសិនមកវិញឡើយ តោះឥឡូវយើងទៅណាទៀត តែកន្លែងចាស់ហ្មងហ៎តា កន្លែងចាស់ទៅណា ទស្សនាដែលស្មៃពេញហ្នឹង អូយបងអត់ទៅទេទៅផ្ទះស្នាក់ស្គូតយកអីមកញ៉ាំអីមកនាំបងទៅធ្វើចឹងចឹងអត់ទេតើអត់ល្អអត់ទៅ បើហត់នៅក្បែរហ្នឹងតែហ្មង ញ៉ាំប្រហែលអីហ្នឹង ហ្នឹងហើយ អូប្រហែលអីចឹង កន្លែងយើងទៅរាល់ដងហ៎ អូតោះទៅធ្វើមុខទៅសុំធ្វើសំ ណែ ឯងមកឆ្លោះកញ្ចក់អីឡើងហ្នឹងហ៎អូឯងក្រទៅថ្នាក់អត់មានលុយទិញកញ្ចក់ឆ្លោះឯងមកឆ្លោះតាមឡានគេអញ្ចឹងហ៎ហ៎ឯងក្រ ណែពីត្រូឈប់ថាចន្ទរាមើល ខ្ញុំមិនខ្វល់ទេសំខាន់យើងទៅរកអានឯងជាមួយអាអ្នកក្រលហាមហ្នឹងហ៎វាមិនមែនក្រមួយក្រពីរវាក្រ3អីហ្នឹងអត់ត្រាទៅទេ អីស្អីគេអីគេដឹង អូយអាឡិចដាក់ដៃជួយខ្ញុំសុំទិញខ្ញុំសុំខ្ញុំសុំអូយខ្ញុំខំហើយខ្ញុំខំហើយខ្ញុំជប់ធ្វើចឹងហើយ វ៉ាវពិតជាអស្ចារ្យមែនអូយ អូយខ្ញុំប្រាប់ថាកុំឲ្យលេងមើលអាឡិចឃើញអត់ កូនអាណាគេគូបកែម្លេះណែពួកឯងងាប់ទៅលើនឹងទៅថ្ងៃក្រោយកុំចង់ឌឺជាមួយសង្សង្សារអញអញប្រាប់ឯងនេះនេះបើអញលើកនោះពួកឯងទៅលើដបអាគារនោះសំណាងអញអត់មានសមត្ថភាព ដល់ចូលមួយមកចូលមួយដល់ចូលមួយដល់ឥឡូវឈប់ទៅឥឡូវអូយអូ អូយបលឹងបលះចូលវិញបលឹងបលះ កាបូបស្ពីបរោះដែលផលិតឡើងពីស្បែកគុណភាពខ្ពស់មានច្រើនថតរូបរាងស្អាតទាន់សម័យ